អញ្ចឹងគឺថាថ្ងៃនេះមកបោកបាសទាំងបលឹមតែម្ដងព្រោះថាដល់ពេលដល់វេលាដល់រដូវកាលសង្ក្រាន្តរបស់យើងទៀតហើយអញ្ចឹងសង្ក្រាន្តលើកនេះគឺថាសូមស្វាគមន៍ឆ្នាំម្សាញ់បាទអញ្ចឹងយើងចាប់ផ្ដើមដំណើរការបដាបដាហើយសម្រាប់រងចាំទទួលស្វាគមន៍បងប្អូនអ្នកខេត្តកណ្ដាលជាពិសេសហើយបងប្អូនទូទាំងប្រទេសកម្ពុជាអាចអញ្ជើញចូលរួមជាមួយយើងបានសូមបង្ហាញអំពីសិល្បៈសូនរូបរបស់លោកគ្រូអានសធាតែគាត់កំពុងតែសូនរូបពោះដើម្បីឲ្យខ្លាយទៅជាមួយកែតមួយឲ្យក្រុមការងារចម្លាក់ធ្វើបន្តដើម្បី ត្រៀមខ្លួនធ្វើពោះឆ្នាំម្សាញ់បាទតំណាងឲ្យឆ្នាំម្សាញ់ហ្នឹងយកទៅដាក់តាំងបង្ហាញនៅឯសួនច្បារមាត់ទន្លេអញ្ចឹងដើម្បីអបអរសាទរសង្ក្រាន្តខេត្តកណ្ដាលនេះគឺថាបងប្អូនទាំងអស់គ្នាត្រៀមត្រៀមខ្លួនដើម្បីចូលរួមមកផ្ដិតរូបភាពស្អាតស្អាតជាពិសេសផ្ដិតរូបភាពជាមួយនឹងពោះរបស់យើងបាទហើយពោះនេះគឺធ្វើអំពីវត្ថុធាតុដើមដែលមាននៅក្នុងទឹកដីខេត្តកណ្ដាលគឺថាពិសេសពិសាជាងឆ្នាំមុនមុនទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចបាទមកទស្សនាថតរូបជាមួយនឹងពោះឆ្នាំម្សាញ់របស់យើង សង្ឃឹមថាបងប្អូនទាំងអស់គ្នាត្រៀមខ្លួនចូលរួមថតរូបលេងនិងមកចូលរួមតំបន់ត្រជាក់សម្រាប់យុវជនឆ្នាំនេះគឺថាលេងមកទំហឹងតែម្ដងហើយកុំភ្លេចមកចូលរួមដង្ហែពោះរបស់យើងណាដង្ហែពោះរបស់យើងយកទៅដាក់នៅទីតាំងសួនច្បារមាត់ទន្លេឲ្យបានអាធឹកអាធំទាំងអស់គ្នាOK អរគុណទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទៅចូលរួមជាមួយខ្ញុំនៅថ្ងៃទី13យើងហែជាមួយគ្នា។